ដោយការជាបាគឺមិនការយកប្រាក់បាទសំបីតែមកកាក់មួយសេនផងដែរបាទតើនេះគឺបងប្អូនប្រកបចិត្តដឹងថាពេលកុនធិឧបាពេលកុនធិឧបាហេតុអីបានជាមានឈ្មោះបាទពេលកុនធិឧបានេះដូច្នេះថ្ងៃនេះគឺខ្ញុំបានអង្គលើកយកនៅអត្ថបទនេះ បាទជម្រាបជូនបងប្អូនលោកស្រីនាងកញ្ញាអ្នកដែលបន្តដឹងឲ្យពុស្ដាបានដឹងតែម្ដងបាទសូមឲ្យខ្ញុំបាទក៏បន្តនឹងច្បាស់អំពីអតីតតនទៅជីវៈប្រវត្តិរបស់ពេលកុធៈឧបានៅឡើយទេបាទដូច្នេះកុំឲ្យខាតពេលវេលាយូរខ្ញុំបានសូមធ្វើការជម្រាបជូនដល់លោកស្រីនាងកញ្ញាដែលចែកជូនបាទដោយតទៅនេះបាទសូមអធិស្ឋានបាទការអានរបស់ខ្ញុំគឺមានរបៀបដឹកបាទរដាប់ដឹកបាទរសាតែបានព្រៀងទុកពីមុនទេបាទជាស្រ័យផងដែរ ព្រះរាជធីតាសំណប់នៃសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋបាទព្រះអង្គម្ចាស់ស្ត្រីនរោត្តមកុនធៈឧបាទ្រង់ប្រសូតនៅថ្ងៃច័ន្ទ11កើតខែស្រាបឆ្នាំជូតសម្រិតស័កពុទ្ធសករាជ2401រយ៩៦ត្រូវនៅថ្ងៃទី៦ខែសីហាគ្រិស្តសករាជ1508វេលាម៉ោង11:30និង30នាទីព្រះអង្គគឺជាព្រះធីតាអង្គទី8នៃព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុនិងព្រះអង្គម្ចាស់ស្ត្រីស៊ីសវត្តគង់បាទសនមនីបាទព្រះរាជធីតានរោត្តមកុ
ឲ្យគង់នៅប្រាសាទខេមរិនចិត្តព្រះអង្គជាប់ជារដារាមកដោយទ្រង់បានថែរក្សាដោយការដាក់ស្នំជាទីបំផុតទ្រង់ពុំសូវដែលឲ្យមានការឃ្លាតពីព្រះអង្គជូទេព្រះមហាក្សត្រីទ្រង់ពេញព្រះរាជវហារតីនិងព្រះរាជធីតាព្រះអង្គនេះណាស់ព្រោះទ្រង់ធ្លាប់បានសង្កេតឃើញថាព្រះធីតាមានសម្ដាប់ធ្នាប់ល្អប្លែកខុសពីក្មេងធម្មតាការខុសត្រូវផ្សេងផ្សេងមិនចាំបាច់ព្រះវររាជបាទព្រះវររាជបិតាមេតាឬភីលៀងថែរក្សាមានព្រះបន្ទូលឬនិយាយបញ្ចុះក៏ទ្រង់អាចជ្រាបបានដោយព្រះអង្គឯងហើយប្រកបទៅដោយកិរិយារឹកពីដ៏មានតម្លៃសមរម្យថ្លៃថ្នូរស្បធៀមសមជាព្រះរាជធីតាបាទម្ចាស់ខែដីពិតពិតមិនទាស់នឹងភ្នែកអ្នកផងទាំងពូនឡើយបាទហេតុតែទ្រង់មានសុខភាពពុំសូវបរិបូរព្រះអង្គម្ចាស់ស្ត្រីនរោត្តមគុណធៈបុផាច្រើនប្រឈួនព្រះបាទទីហរុកបាទគ្រុនក្តៅព្រះអង្គតាំងពីដើមបាទយូរយូរម្ដងតែមនុស្សតែមុនពេទ្យអាចជាបានបាទបំបត្តិរោគនេះខ្វាយជាស្រឡះបានលោកព្រះជន្មាយុចូលក្នុងអំឡុងព្រះ5ព្រះវស្សាទ្រង់ក៏ចាប់ប្រឈួនរោគដដែលនេះជាខ្លាំងជាជាងមុនគោះកម្លាំងពេទ្យនឹងថ្វាយឱសថបាទទប់ទល់បានប្រឈួនបានតែ7ថ្ងៃត្រង់សកុតនៅក្នុងថ្ងៃជាគម្រប់8បាទគឺនៅថ្ងៃសៅរ៍12រោចខែមករាឆ្នាំរោងចត្វាស័កពុទ្ធសករាជ2495ត្រូវថ្ងៃទី13ខែធ្នូគឺសករាជ1552វេលាម៉ោង 2:45 នាទីបាទក្នុងពេលប្រជុំនេះព្រះករុណាជាអង្គម្ចាស់ជីវិតសម្តេចព្រះបរមរាជបិតាសម្តេចព្រះវររាជបាទជនអ្នកនីនិតបាទ
trung man khom prang ot kum hung ba ot tum hung ro pet mo krup ba tuh dam bon oy mok chuay phie ba trung man chriep tha pet mo na pukae tuk chit chngai ko tra oy tau yok ba mok chuay phie ba ba tra lo tra tae ba khliep ba ការសគត់នៃព្រះអង្គម្ចាស់ស្ត្រីព្រះករុណាជាអង្គម្ចាស់ជីវិតព្រះរាជបិតាទ្រង់មានសេចក្តីសោកស្ដាយជាទីបំផុតនិងយកអ្វីមកព្រៀបផ្ទឹមស្មារគ្មានព្រោះព្រះរាជធីតាពេញព្រះរាជហឫទ័យណាស់ព្រះរាជវង្សានុវង្សនាមើលសពមុខមន្ត្រីជំទាវខុនណាងបាទក្នុងព្រះរាជធានីក្នុងព្រះរាជធានីបាទទាំងប្រមាណក៏មានសេចក្តីសោកស្ដាយសម្ដែងសេចក្តីអាឡោះអាល័យចំពោះព្រះរាជធីតាអង្គនេះដោយកុសលចរិយានៃព្រះអង្គម្ចាស់ស្ត្រីព្រះករុណាជាអង្គម្ចាស់ជីវិតបានត្រាស់បង្គាប់ឲ្យបាទសង់មេរុវាយព្រះភ្លើងយ៉ាងអធិកធមឲ្យបានគំតកើរុងរឿងជាព្រះកិត្តិយសបាទធ្វើតកណាមុទានអតកណានុពទានសពគ្រប់តរាបដល់ការបោះពុំជាភៅធរចែកពទានជាធរពលីដែលមានផលពុះវិសេសវិសាជាងទានដតីឧទ្ទិសកុសលចំពោះដល់ព្រះរាជធីតាបន្ទាប់ពីព្រះរាជាពិធីថ្វាយព្រះភ្លើងនៅថ្ងៃទី4ខែមករាគ.ស.1553មកព្រះបរមរតនៈបាទព្រះបរមអធិនៃព្រះអង្គម្ចាស់ស្ត្រីត្រូវបានសម្គាល់នៅក្នុងកោដ្ឋមាសបញ្ចុះក្នុងព្រះចេតិយមួយដែលត្រូវបានសាងឡើងក្នុងបរិវេណព្រះបាទព្រះវិហារព្រះកៅមរកតនៃព្រះបរមរាជវាំងចតុមុខបាទបាទចតុស្ដំមង្គលផងដែរក្រោយមកនៅពេលដែលព្រះរាជបិតាបានចូលព្រះសវណ្ណគុតនាគ.ស.2012ព្រះបរមអធិរបស់ទ្រង់ក៏ត្រូវបានបញ្ចុះនៅក្នុងព្រះចេតិយរួមជាមួយនឹងព្រះអង្គម្ចាស់ស្ត្រីតាមព្រះរាជបណ្ដាំកាលពីខែកក្កដាគ.ស.2014ដើម្បីឧទ្ទិសដល់ព្រះរាជធីតាព្រះរាជបិតាទ្រង់ក៏បានត្រាស់បង្គាប់ឲ្យសាងសង់មន្ទីរពេទ្យមួយឡើងដោយដាក់ឈ្មោះថាមន្ទីរពេទ្យគន្ធកបផាទី1នឹងត្រូវបានសាងសង់ឡើងកាលពីឆ្នាំ1563ដែលនៅខណៈនោះព្រះអង្គជាព្រះប្រមុខរដ្ឋមន្ទីរពេទ្យគន្ធកបផាត្រូវបានកសាងឡើងវិញនិងបើកឲ្យដំណើរការនៅឆ្នាំ1591តាមបីផ្ដល់ការព្យាបាលដោយឥតគិតថ្លៃដល់កុមារកម្ពុជាដែលមិនមានបលទ្ធភាពបងថ្លៃព្យាបាលជំងឺនៅក្រោយមកទៀតបាទព្រះអង្គក៏បានបរិច្ចាគដីមួយផ្នែកបាទឯព្រះបរមរាជវាំងនៅក្បែរព្រះចេតិយព្រះអង្គម្ចាស់ស្ត្រីជូនលោកបណ្ឌិតបាទបេអាតព្រិឆ្នើជាស្ថាបនិកនៃមន្ទីរពេទ្យគន្ធកបផាដើម្បីសាងសង់មន្ទីរពេទ្យគន្ធកបផាទី2នៅឆ្នាំ1995និងដើម្បីបាទជាគុណប្រយោជន៍ព្យាបាលកុមារក្រីក្របានយ៉ាងច្រើនសែនអ្នកទូទាំងប្រទេសនគរផងដែរបាទបាទនេះគឺជាជីវប្រវត្តិដែលតកតលទៅនឹងមន្ទីរពេទ្យគន្ធកបផាហើយដែលបានជាដាក់ឈ្មោះគន្ធកបផាគឺដោយសារតែបាទព្រះរាជាព្រះបរមអស្តាចារ្យតែជាគន្ធកបផាគឺជាបុត្របាទបាទសំណប់ចិត្តរបស់ព្រះបាទនរោត្តមសីហនុមិនបាទនរោត្តមសីហនុបាទហៅថាព្រះព្រមណកោនឯងបាទហើយព្រះអង្គគឺហើយព្រះរាជធីតានេះគឺមានបច្ចុប្បន្នបែរថាត្រឹមតែបាទ8ឆ្នាំទេបាទ8ឆ្នាំគឺសុគតបាទអញ្ចឹងនៅក្មេងបាទហើយបើតាមការសរសេរលើកឡើងរបស់អត្ថបទនេះគឺថាទាំងចរិតរកពីទាំងមាយាទទាំងអីសពបែបយ៉ាងគឺថាខ្ញុំសូមនិយាយអសរសម្រាយចុះបាទសំខាន់តែព្រៃទៅផងដែរបាទខ្ញុំមិនចេះរីកសាប់ទេបាទបាទទាំងអ្វីសពបែបយ៉ាងនិយាយរួមទៅការទាំងការព្រឹត្តបដៅកាយនេះគឺមិនពិបាកទេបាទការមើលថែនេះគឺមិនពិបាកមើលទេគឺព្រះរាជធីតានេះគឺអាចមើលបាទទីមើលថែខ្លួនឯងហ្នឹងគឺបានបាទអញ្ចឹងមិនចាំបាច់លំបាកដល់យើងស្ដីថាអញ្ចឹងដែរបាទពីសម័យបាទអញ្ចឹងអរគុណច្រើនចំពោះការតាមដានទស្សនាវីដេអូមួយនេះហើយយើងសង្ឃឹមថាជឿជាក់យ៉ាងមុតមាំថាលោកអ្នកប្រកបជាឈប់ឆ្ងល់ក្រោយពីបានទស្សនានិងស្ដាប់វីដេអូនេះមួយហើយបាទសូមបែបខ្ញុំក៏ឆ្ងល់ដែរឥឡូវនេះខ្ញុំឈប់ឆ្ងល់ហើយបាទតើមូលហេតុអីបានជាដាក់ឈ្មោះបាទពេកគន្ធកបផាបាទអ្នកខ្លះក៏ដឹងបើតើអ្នកខ្លះក៏មិនដឹងតែគន្ធកគន្ធកបផាហ្នឹងមួយណាមកមិនខ្មិចក៏មិនដែរឃើញហ្មងបាទហើយបញ្ជននៅធម្មានបាទគាត់បញ្ជនប្រហែលឆ្នាំហើយគាត់សង្កត់នៅឆ្នាំណាបាទអាយុប្រហែលអញ្ចឹងសូមជម្រាបថា
squat, a chun, man, type, and by shanty, by quarter quarter, and by Pravasan, cattle by the sand. A junk court, counting good, so good that I chant of Mukai, Kai, Srap, Cham, Jules, and Sap, Pusagrai, before Bramble, Cows of Moy, Trout, Kati, Dapper Moy, Kai, Say Han, Pusagrai, before Bramble, Sam Bai, Babili, Mount of Moy, and Sasam P. Ba, Preuncle, Chief, Prestida, on people of Bai, and Big Bay, Nay, Pre Caramel, Prebass, and Lateral Nom. Say a no nung, pray on my chest a trace, passes a bat, pongs and money. But and junk, the sad I, the rich dan, so good, but the sad I, the rich dan, could mean that, but drum chew you room, a piece of mind that chew, couldn't crowd, but couldn't crowd, so by your old pet, man, I បាទព្យាបាលព្រះរោគរបស់ព្រះរាជធិតាបានដែរបាទពីផុតគឺលោកព្រះរាជធិតាគឺសោយទី បាទសូមខន្តតែអ្នកភ័យទោសពីសំណាក់អស់លោកស្រីនេះកញ្ញាជួយរួចជាតិអស់ប្រសិនបើខ្ញុំអាចបាទធ្វើការអធិប្បាយខុសឆ្គងឯណាសូមមេត្តាខន្តតែអ្នកភ័យទោសផងដែរបាទពីព្រោះទាំងអស់នេះគឺជាពាក្យតកតងនឹងរីស័ព្ទហើយខ្ញុំនឹងនិយាយពីសម្ដីសម្ដីបាទសូមអរគុណផងដែរចំពោះការតាមដានទស្សនារបស់លោកអ្នកបាទក្រៅពីនេះខ្ញុំបាទសូមជម្រាបលាសូមអរគុណហើយចុងក្រោយអ្នកអត់ទាន់បានចុច Subscribe សូមចុច Subscribe នេះមួយមួយហើយជាពិសេសគឺ Share ន